ពេលឆ្លងកញ្ចក់ពេលខ្លួនឯងធ្វើសក់ហើយមានអារម្មណ៍មិនអត់មានអូយ៉ាពេចដូចលេខ1មកពេចតបាយតោះចាមកពេចស្ទូអង្គសាប់ថែមសាប់ថែមសាប់ថែមវាបងឯងស៊ីលុយឆ្ងាញ់អត់តួពួកខ្ញុំនៅក្នុងរឿងហ្នឹងគឺដូចវីដេអូឃ្លីបដែលពួកខ្ញុំថតចាពួកថ្ងៃទៅជួបមកផ្លាស់ហើយមិនបានណោតទេតែគេរៀបផ្លាស់លឿនអីហឹងឡងញ៉ាំខ្មៃអាហ្នឹងមកអូយពួកតភ្នែកមកអូយចាបើមកដៅរត់តែកដៅកដៅដូចបាយឆ្លុយអត់ទេកដៅរហូតវាអាសង្ខសីតែថ្ងៃកដៅដូចចូលរួយនេះឈើនេះក្នុងរឿងហ្នឹងមិនដែរខ្ញុំទីកោវិញតួផ្សេងអត់អីប៉ុន្តែតួនេះអត់បានពីកំប៉ុងថតអត់ត្រូវតួខ្មៅទៅណាស្តេនបាយមកតួចាំយូរពេកមកកំប៉ុងទៅដល់3ធៀមភ្លើងសិនកន្លះកែវទៀតខ្ញុំឡើងអ៊ីនមកថាចាអ៊ូឯងដូចខ្មៅមែនតើពីមុនយើងធ្លាប់កំសឹកកំរងក្មេងបាយស្លុយនៅសួនជាមួយគ្នាឆាជីវិតរបស់គាត់ប្រសែមជូចាត់ចាត់ទៅណាចាំមើលរឿងទាំងអស់គ្នាសាធុកសាធុកសាធុកចុះពីលើម៉ូតូគឺឈ្លោះយកមកអត់ដល់ប្រូអីទាំងអស់ឈ្លោះចាំមែនមកហ្នឹងហើយយកថ្ងៃលោកឯងមានកធនថ្ងៃយកថ្ងៃមកឡាទៀតនេះថ្ងៃដល់លោកឯងថ្ងៃសុំសុំលើមកជឿសុំស្វាគមន៍មកកាន់កោចជំនាញអូអេមជីFollow my lead, yeah. Back influencer, nah. ខ្ញុំចង់ទៅចូលចូលចូលខ្ញុំឡើងទៅបងបាញ់ភ្លើងចំគាត់បាញ់ភ្លើងចំគាត់ខ្លួនតែថែមសាយថែមក្រាស់មកហើយនៅថែមក្រាស់ហើយក្រាស់នេះនេះតាក្រាស់មកក្រាស់តសុំស្វាគមន៍មកកាន់ influencer, nah. តែនិយាយទៅស្អាតតែខ្ញុំតែអធិស្ឋៃអត់មានមកអត់ប្លុកចូលគ្នាឯងអុយដាក់មកអត់ចូលទេបងហើយមិនមកអត់ចូលគ្នាយ៉ាងដូចចាក់ខ្លាញ់ចូលទឹកអីគូរែណាអហោរែឥឡូវខាងណាខាងណាប្រពន្ធខាងណាប្តីប្រពន្ធហ្នឹងអើយយ៉ាមើលសុំមើលពីជំហៀងតិចមើលឲ្យប្តីនេះពីជំហៀងហើយសម្ភារតកានក្រុមរបស់បងបងផងដែរនៅពេលដែលថតរឿងនេះបងមានផលពិបាកអីគេដែរហើយមានចំណាប់អារម្មណ៍អីគេដែរវាណាសបាយចិត្តវាមួយក៏មិនហ្នឹងណាបានមកថតរឿងរបៀបអរគុណទឹកទឹកមុខបងពុញសម្រាប់គាត់ចង់បានថាខាងបានសួរចំនួនហ្នឹងហើយបានមកចូលរួមតើធ្វើការជាមួយពួកខ្ញុំអីចឹងតែអត់បាច់ចេះវិញហ្នឹងអុយមើលទៅចម្លើយនឹងអត់បានឆ្លើយទេវាបងឯងស៊ីលុយឆ្ងាញ់អត់និយាយទៅតាំងពីថតរឿងមករឿងនេះសួរមហាសួរជាងគេហ្មងអត់មានអីបបាក់សោះសួរលក្ខណៈរបៀបមិនទៅចាមើលឃើញស្រួលហ្មងនិយាយទៅមកប្លង់2នាទីអឺទៅថាមិនថាស្រួលទេមកពីយើងមានដងសិល្បៈអេទៅលេងអើយត្រូវបំពេញសមាងមួយមកនិយាយទៅមកប្លង់ចូលផ្លែប្លង់ចូលផ្លែឲ្យធ្វើការមួយមិនកោស្រួលអីយ៉ាថតមកថែមលុយថតមកអញ្ចឹងសម្បែមកគេហៅថារីឡាក់រីឡាក់ឡើងស្លាប់ហ្មងតាពិតមែនទេមកពីមៃកូហឺសាច់រឿងត្រូវដាក់ឲ្យត្រូវច្រឹកតួត្រូវថាគឺបាត់ប៉ិតចាជីវិតប៉ិតក៏ដូចក្នុងឃ្លីបក៏ដូចក្នុងរឿងនេះក៏ដូចបាទស្គយតែប៉ុណ្្នឹងឯណោះចាចាតែយើងនឹងចាំទស្សនាទាំងអស់គ្នាចាចាអពុកឡើងមុនជើងចាអើជួយនៅផ្ទះជួយប្តីខ្ញុំបន្តតាសូមអញ្ជើញអឺលោកអេដល់កញ្ញាប្តីគាត់ហើយលោកលោកណាក់ពោណាក់លោកណាក់ពោលែនពោប្រាក់សោះអាពេលថននោះប្រូបចោខ្ទួមអូបចោសហមោចាទៅមីចូលហ្មងចាកូនចឹងគាត់គឺចឹងមីថ្ងៃក៏សបួលហ្នឹងហ្នឹងបចោរះកូនកូននេះពីថ្ងៃហ្នឹងហ្នឹងទីស៊ុបមីម៉ៃកូទាំងអស់ហ្នឹងតែទាំងអស់នេះអានោះហេតុការខ្ញុំនៅខូចប៉ុនភ្នែកហ្មងអូចាកើមកឥឡូវរីឯងគាត់ពេលទៅលើផ្ទះតែចាញ់មកពួកថ្ងៃទៅសបួលមកផ្លាស់ហើយមិនបានណោទេតែគេរៀបផ្លាស់លឿនអីហ្នឹងឡងញ៉ាំមកអានោះមកអូយ
អាជាចុះអត់មានមកសាយសៃមកមកទៅមិនតាមមកថ្នាក់ហោមកអីហូតឡើងមកឆាប់កាត់ឈុនអស់លុយថ្លៃហ่าអូយខ្លាំងណាស់ចាឈុំដូចគ្នាឥឡូវឈុំគាត់ឈុំគាត់អ្នកអរគ្នាមិញថាពីអ្នកនេះប្រៃពលនេះឥឡូវប្រៃពលគេមិនតែមកតែមកហើយមកឥឡូវចិត្តយុទ្ធសិលមួយមើលគាត់ឈីនេះឈុំនេះមៀវមៀវមៀវនងហឺនឹងមិនដែរខ្ញុំទីកោវិញយកសិនហើយទួមួយនេះមួយតែទាំងអស់គ្នាទួផ្សេងអត់អីប៉ុន្តែទួនេះអត់បានពីកំប៉ុងថតអត់ត្រូវទេទួផ្សេងអ្នកណាទេបែបពីពេលថតនោះក្រេបច្រើនណាស់ច្រើនមែនទេទួខ្ញុំស៊ីតែខ្មោចហើយខ្មោចទៅអត់តិចទៅវាអត់ទៀវាអត់ទៀវាអត់លះសងំលួចទៅខកអស់ពីកំប៉ុងមិនគេដាក់ទៅទួខ្មោចស្រាប់តែគេថាចាគេថាចា stand by ទួខ្មោចទៅណា stand by មកទួចាំយូរពេកមកកំប៉ុងទៅដល់3ចង់មកលេងស្រាប់តែពេលដល់3ដល់នឹងវិញតែដល់គេគេធៀមភ្លើងសិនកន្លះគេឲ្យទៀតស្រាប់មានណាចូលថតប៉ពូនកំប៉ងឡងឲ្យឆ្ងាញ់សឡប់លើចូលធុងចូលអីមកអស់ហើយឲ្យឡើងដល់ឈើឡើងដល់ឈើឲ្យចូលធុងធុងស្បែកត្រោធុងស្បែកត្រោកំឡុងអ៊ីនហ្មងថាចាអ៊ូអញដូចខ្មោចមែនតើពេលមើលអីគេមើលអាក្នុងស្អាក្នុងអឺព្រោះគឺតាយកអ៊ូអញដូចខ្មោចឆ្លងសាច់អ៊ីនហៅបោះត្រមឡើងណាសាច់អ៊ីនហ្នឹងហើយពួកថ្ងៃលោកអញដល់1 2 3ពួកថ្ងៃលោកអញមានកធនថ្ងៃយកថ្ងៃមកឡាទៀតនេះនេះថ្ងៃដល់លោកគេថ្ងៃសូមសលេហើយមកជឿណាស្លេងមកគ្នាមិញ5កំប៉ុងនេះមិនឡើងមកអត់ទេពេលថតមួយខ្ញុំនៅផ្ទះអត់សូវស៊ីចូលឡើងដល់ឆាករៀងលេងត្រូវបាច់ស៊ីបាច់កំប៉ុងតែលេងត្រូវដែរព្រោះមានតែមើលច្រើនឥឡូវសូមចំណាប់អារម្មណ៍របស់ក្រុមតារាចម្រៀង OMG អត់ទេចាក្រុមតារាចម្រៀងគេមានហ្វេនគេអត់ទេគេមានហ្វេនគេហ្វេនយ៉ាងម៉េចហ៎អីល្បែងហោអាយ OMG មួយមកមកឡើយយើងឆោសិនយើងហ្នឹងហើយបងបងអាគុយសុភាបានបាទខ្ញុំសុភាពីថៃនេះទៅចាជិះតបងសូមជំរាបសួរទៅដល់ទស្សនិកជនទាំងអស់គ្នាណែណែណែមកមួយថ្ងៃទៅជំរាបសួរអត់ទេគេមាន flow គេគេកូនគ្រូសិនយ៉ាងនិយាយចឹងណាតោះចាជំរាបសួរបងប្អូនទាំងអស់គ្នាពួកយើងគឺជាក្រុម OMG Oh my god ចា OMG សក់ខ្លីអូ OMG ពេលអាចឈុកវាគ្នាសក់ខ្លីទៅចាឥឡូវអូមជីសាប់ពតអស់ហើយចាអូមជីដែរហោជំរាបសួរបងប្អូនទាំងអស់គ្នាពួកយើងគឺជាក្រុមអូអេមជីដល់ទេមកហោជំរាបសួរបងប្អូនទាំងអស់គ្នាពួកយើងជាក្រុមអូមជីអូមៃហ្គាតអេមកគេមកគេចាដល់ព្រែកដែរហើយមានផ្ទះណាអត់ពេលជួយក្រុមយ៉ាវ៉ៃយ៉ាវ៉ៃអត់ឃើញលោកចាយចែពីមុនយើងធ្លាប់កំសឹកកំរខ្លាចជាក្មេងបាយស្លុយនៅសួនជាមួយគ្នាដល់ពេលឥឡូវយើងឃើញមិត្តឯងជោគជ័យចឹងយើងក៏សប្បាយចិត្តហើយយើងក៏ចង់ធ្វើរឿងមួយដែលធ្វើឲ្យមិត្តឯងមាន memory នៅក្នុងក្រុមនេះបាទដោយសារតែថ្ងៃនេះបន្តគឺដោយសារតែខ្ញុំគឺបានដឹងអំពីជីវប្រវត្តិរបស់កញ្ញាដាណែតតោះចឹងតែខ្ញុំចង់ធ្វើជាវីដេអូមួយដើម្បីបង្ហាញអំពីអនុស្សាវរីយ៍របស់កញ្ញាដាណែតនៅក្នុងឆាកជីវិតរបស់គាត់ប្រសើរជូចចត់ទៅតាមណាចាំមើលរឿងទាំងអស់គ្នាសាធុសាធុសាធុខ្ញុំហប់បំៃកោថ្ងៃត្បូងគឺចុះពីលើម៉ូតូជិះម៉ូតូទៅទាំងអស់គ្នាទៅដល់ហាងកាហ្វេចៃនៅហាងកាហ្វេនេះក្រុមការងារបញ្យោខ្ញុំចង់ចុះទៅដល់គឺឈ្លោះយកមកអត់ដល់ប្រូអីទាំងអស់គឺចុះទៅដល់ឈ្លោះចាំមិនមកណាស់ឯងយកអូខេមើលយកមកឥឡូវចាំដល់ដល់សាច់រឿងខ្លះហ่าបងខ្ញុំ3នាក់វិញណាខ្ញុំចុះពីលើម៉ូតូបងមិនខុសចេះអនឡាញចុះមកពេលឃើញបងចុះអនឡាញចុះសេបចុះដល់គាត់ឈ្លោះមកគេ3នាក់នេះខ្ញុំចុះទៅដែរហើយដល់សាច់រឿងអីទាំងអស់ហ្មងសាហាវណាតើតួមានសមត្ថភាពបាត់ចៃច្រើនទេតួមានសមត្ថភាពចូលទៅតើឃើញអីចូលហ្នឹងហើយពេលឆ្លោះកញ្ចក់ពេលខ្លួនឯងធ្វើសក់ហើយមានអារម្មណ៍មិនអូយបាច់តើលេខ1ពេលទៅបងអត់តន់អត់តន់ប៉ោងឯងមកជាថាតើតោះសាត់ខែមែនកញ្ចក់ហ្មងកញ្ចក់ពេលខ្លាខកដែរយើងយកតែពេលចៃមាន
បាទមានប៉ានណាមានប៉ានណាអត់ឲ្យប៉ានណាតែខឹកអត់ទេប៉ានអានោះគេហៅគេជឿគេហៅទូកំពោតអឹងទៅអានោះគេអត់ឲ្យបោទេតែគេសើគេទៅចាអូមកពេចទៅប៉ាយតចាមកពេចទៅអង្គសាប់ថែមសាប់ថែមសាប់ថែមទៅទៀតអើយបើសាហាថតអត់សូវហត់មែនទេអឺនិយាយទៅរីឡែកធម្មតាហ្មងនិយាយថតតែម្ដងឯងម្ដងយកឲ្យបន្តែចង្អើដូរ100ឈុតនិយាយទៅចែអ្នកទាំងអស់គ្នារៀបថាចែអឺសែតប្លង់អីចឹងណាព្រោះអីមិនក៏គាត់100មុខមកគាត់ធ្វើខ្លួនឯងទាំងអស់ហ្មងដល់តែតហងរៀបអេបែដែរព្រះនោះអេបែដែរណាចាអូខេអូខេថែមទៀតថែមទៀតរៀបហើយបន្តមករៀបហើយចឹងពួកខ្ញុំចូលទៅតេស្តប្លង់អ្នកទាំងអស់គ្នាពួកខ្ញុំសอบគ្នាចឹងវិញចាំហីអូខេយយធៀមថតគាត់ថាអត់ទេមិញគាត់ថតហើយឯងចាពេលពួកខ្ញុំសอบទៅគឺគាត់ត្រេកហើយគាត់យកតែប្លង់ហ្នឹងរឿងនេះពួកខ្ញុំដាក់ចិត្តដែរធ្វើទាំងបេះដូងដែរចឹងចង់យយដែរដែរបងប្អូនចប់ដែរយកដងចាយកទៅមកម៉ានចាអត់និយាយសុំនិយាយតាមសម្រួលចាតាមដំណាក់ណាខ្ញុំឆាតសួរហងថ្ងៃអ្នកទាំងអស់គ្នាខ្ញុំសួរថាចែកម៉ៃកូនិយាយថាឲ្យពួកខ្ញុំធៀមអីខ្លះដើម្បីជួយសម្រួលទៅក្នុងការថតនឹងអីចឹងណាអត់អីអត់អីពុកម៉ាមកតែខ្លួនម៉ានឯងមិនបាច់ធ្វើអីទាំងអស់បាច់ទៅអីទាំងអស់ទាំងស្អាទាំងអីគឺគេរៀបចំឲ្យទាំងអស់នឹងឯងចាសួររហូតដល់ថ្ងៃស្អែកថតមកពីដំដប់យកបកោវានៅតែនិយាយថាអត់អីហីមកតែខ្លួនមកចាដល់ពេលហើយម៉ោង1កន្លះយប់ហ្នឹងណាបាត់វារីផ្លាយចែដាក់កៅអៅមក9ឈុតឲ្យខ្ញុំទៅរកពីណាណាដល់គ្នាម៉ោង1យប់ហ្នឹងសុខទូអេនីវ៉ាន់ទៀតអីហើយមានណាគាត់ថាវាថាដាក់មកសគូឯងតែសគូមែនអ្នកនរគ្នាដល់ថ្ងៃថតហ្នឹងគឺខ្ញុំម្នាក់ឯងហ្នឹង3តន្តប់ឈុតអញសម្រាប់ចិត្តថយត្រូវនេះតែហើយគេឡើងមកសំភារនេះមិនបច្ចៈរឿងយកហ្មងបែបល្អតែទេយើងនិយាយបែបសរសើរចាបែបសរសើរពួកអីប្រអប់ខ្លះសរសើរខ្លះនិយាយតាមត្រង់ដូចស្អីគាត់ម្នាក់ឯងទាំងអស់និយាយតាមត្រង់ការថតនេះគឺអត់មានសេរីអីទេអញ្ចឹងសតាគ្នាឯងចាប់ទៅទូមិនកណ្ដោអូយអូខេឥឡូវមកពេលវេលាគេជួហោលេងថ្លៃដែរយើងនិយាយបិទគូទៅចាចាអរគុណច្រើនបងកូនចាប់ផងអូគេបញ្ចប់ផងចាបងទៅទៅអត់ងាយបានឡើអង្គុយណោះស្អាតគ្នានិយាយអូខេចានិយាយទៅសម្រាប់អារម្មណ៍ខ្ញុំតបវិញខ្ញុំអរគុណម៉ៃកូក៏ដូចជាអរគុណបងយ៉ារិនមែនតែនចាដើម្បីបំពេញក្តីសម័យអូមជីមួយនេះក៏បិទទៅពួកខ្ញុំ5នាក់នេះគឺឆ្លងកាត់ឧបសគ្គឆ្លងដែរមែនតើក្នុងរាល់ម្ដងថ្ងៃនេះហើយឯណែខ្ញុំចង់និយាយនោះគឺខ្ញុំចង់ឲ្យពួកយើងដកភាពឈឺចាប់របស់ពួកយើងទាំង5នាក់ហើយយើងបានសាររុសាវរីពួកគ្នាហើយចង់សង្ឃឹមថាថ្ងៃមុខតើយើងនឹងចងចាំពេលវេលាល្អល្អមួយគ្នាបានច្រើនហើយអរគុណម៉ៃកូដែលបំពេញក្តីសម័យអូអេមជេខ្ញុំក៏បំពេញក្តីសម័យខ្ញុំខ្លួនឯងនៅក្នុងរឿងនោះដូចគ្នាចាអរគុណជួយបងមុននេះជួយមុននេះខ្ញុំមានអារម្មណ៍ថាទិញឆ្នាំដុតថ្មីគាត់សិនណាមើលទៅយូរជាងគេបងចាអាវពងពាក់នេះធ្វើមិនងាយអាហ្នឹងកាត់មួយអាទិត្យតើបងអេសំខាន់ប្រាប់ខ្ញុំធ្វើឲ្យគាត់ថាអីបងខ្ញុំមានបោះខ្ញុំស្រាប់តែមកពីថៃ500បាតចុះបើ concept បែបអញ្ចឹងមិនមានស្រាប់នៅតែបដូរទុកថតហ៎បោមានស្រាប់តែស្រួលចុះបែបមានអារម្មណ៍មិនពេលបានមកក្នុងហលពេលឃើញបែកត្រប់ទៅក្រៅហើយពេលឃើញរូបខ្លួនឯងអីចឹងខាងវិថតមកមានតែរឿងហ្នឹងថតស្រួលជាងគេមែនហ៎ចុះវិបត្តិទេប្រៃស្រួលជាងគេហើយលឿនទៀតមកប្លង់យកប្លង់យកព្រោះវាត្រូវមួយច្រឹកពួកខ្ញុំចែកដឹងរឿងគេនិយាយដើមគេអញ្ចឹងណាក្រៅរឿងក៏ច្រឹកបែបអញ្ចឹងអីមែនទេចុះមែនទេយើងចង់ថ្ងៃជិះស៊ីក្រៅមួយអញណាព្រោះតែក្នុងក្រៅរបស់ពងស៊ីម៉ាំងគឺខ្លាំងជាងគេណាស់ឈ្លោះអស់លីបាត់ទីផ្សារអញលើហើយអត់ចេះនិយាយទេតែចុះឯងបោអញតបបាច់ពពុះមាត់អញប្រាប់រឿងហ្នឹងមិនរឿងហ្នឹងមិនសប្បាយអញ្ចឹងចឹងនិយាយថាចែអបាច់ពោសាច់រឿងឯងដឹងថាពួកខ្ញុំនៅក្នុងហ្នឹងគឺបណ្ដាញសារព័ត៌មានហ្មងក្នុងសាលាហ្នឹងមានរឿងអីពួកខ្ញុំដឹងមុនគេហិចផ្សាយទៅបណ្ដានិយាយទៅអ្នកសារព័ត៌មានផ្សព្វផ្សាយបានលឿនជាងគេឆាប់រហ័សចារឿងអត្រូវក្នុងសាលាច្រើនណារឿងចេះចាប់រឿងចេះចាប់ហ្មងតែថ្លៃខងអីអត់តែទៅអីពេលដែលទៅថតដល់ដឹងសាច់រឿងឯងម៉ៃកូប្រាប់ធ្វើអីខ្ញុំធ្វើនឹងចាតើដឹងសាច់រឿងអត់ដឹងសាច់រឿងនិយាយទៅព័ត៌មានជាមុខតែឈ្មោះទូនជាចា
ប្រេះញូទៀតណាក្តៅរត់តែក្តៅក្តៅដូចបាយធ្វើអើយក្តៅរហូតរឿងអាសង្ខសីតែថ្ងៃក្តៅដូចចូលរួចសូមសម្លៃតែដៃវៃបាចាអរេនិយាយតែសារមកគោប៉ុនហោតួដោយសារតែនៅក្នុងសាច់រឿងនេះគឺតួគឺចរិតស៊ីនទាំងអស់ចាបងអញ្ចឹងបើពួកគាត់ប៉ុននិយាយដើមគេហ្នឹងគឺចរិតស៊ីនរបស់គាត់តែនិយាយទៅអត់ប្រហែលទេបងបាទគ្នាឯងទាំងអស់អញ្ចឹងចេះនិយាយដើមគេជីវិតស្មើសើមចេះនិយាយទាំងអស់ហ្នឹងអូខេអរគុណបងអរគុណសារវីមួយនេះក៏សង្ឃឹមថាបងបងជួយចងចាំទាំងអស់គ្នាអរគុណបាទចាអរគុណចាសុំកលសុំរកកលសម្រាប់រីខ្លួន